ជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមាន11មកគ្រឿងពុកម៉ែបងប្អូនដែលវាមានបញ្ហាបាត់ True Tone ណាហើយសម្រាប់អេក្រង់នេះគឺអេក្រង់ស៊ីនអញ្ចឹងយើងរីត True Tone អត់ចូលទេអញ្ចឹងយើងត្រូវការលើកអ៊ីសេពីអេក្រង់អាចាស់ដែលខូចវាយកទៅដាក់អេក្រង់ថ្មីតោះឥឡូវពុកម៉ែបងប្អូនកុំឲ្យរងចាំយូរទៅតាមដានទស្សនាទាំងអស់គ្នាសម្រាប់អ៊ីសេ True Tone អាចាស់គឺខ្ញុំបានដករួចហើយពុកម៉ែបងប្អូនអញ្ចឹងគឺយើងនៅតែធ្វើការដោះម៉ាស៊ីនដើម្បីយើងយកអេក្រង់ថ្មីណាដើម្បីលើកអ៊ីសេនឹងចោលហើយយើងដាក់អ៊ីសេស៊ីនរបស់វាអ៊ីសេដែលនៅជាប់អេក្រង់ស៊ីនណាពុកម៉ែបងប្អូនហើយសម្រាប់អេក្រង់នេះគឺអេក្រង់ស៊ីនហើយដល់ពេលអេក្រង់ស៊ីនយើងរីត True Tone អត់ចូលទេអញ្ចឹងយើងត្រូវការលើកអញ្ចឹងដើម្បីឲ្យវាមាន True Tone ដើម្បីកុំឲ្យម៉ាស៊ីននេះវាload alert ប្រាប់ថាអេក្រង់យើងណាបានផ្លាស់ប្ដូរនេះគឺជាអេក្រង់មែនរបស់វាអញ្ចឹងពេលដែលយើងធ្វើអញ្ចឹងទៅគឺខាងprogram វាគឺវាស្គាល់នៅអ៊ីសេដើមរបស់វាអញ្ចឹងគឺវាអត់ load ប្រាប់ថាការដោរបស់យើងគឺការផ្លាស់ប្ដូរអេក្រង់ទេពុកម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនឥឡូវយើងមកធ្វើការផ្លុំដកអ៊ីសេចាស់វាអ៊ីសេព្រោះអេក្រង់ហ្នឹងវាជាប្រភេទអេក្រង់ស៊ីនដែរអញ្ចឹងយើងត្រូវធ្វើការផ្លុំដកអ៊ីសេចាស់វាចេញយើងធ្វើការដាក់អ៊ីសេថ្មីដែលយើងអ៊ីសេចាស់វាអ៊ីសេស៊ីនពុកម៉ែបងប្អូនដែលវានៅជាប់អេក្រង់ពីមុនណាមកឥឡូវយើងធ្វើការផ្លុំដកវាមកយើងដើម្បីដាក់អ៊ីសេដែលនៅអេក្រង់ស៊ីនដែលយើងធ្វើការផ្លាស់ប្ដូរវានឹងហើយបើសិនជាសម្រាប់អេក្រង់ស៊ីននេះគឺយើងរីត True Tone អត់ចូលទេបងប្អូនអញ្ចឹងយើងចាំបាច់ត្រូវការលើកអ៊ីសេនៅអេក្រង់ស៊ីនដើម្បីដាក់ទៅអេក្រង់ស៊ីនដែរតែវាជាអេក្រង់ស៊ីនប្រភេទម៉ាស៊ីនផ្សេងណាអញ្ចឹងយើងយកមកដាក់អញ្ចឹងគឺរីត True Tone អត់ចូលទេអញ្ចឹងយើងត្រូវធ្វើការផ្លុំលើកដកអ៊ីសេមកដើម្បីទៅដាក់ដើម្បីយកអ៊ីសេអេក្រង់ស៊ីនម៉ាស៊ីនដើមវាហ្នឹងយកមកដាក់វិញហ្នឹងហើយពុកម៉ែបងប្អូនបន្ទាប់ពីការធ្វើការលើកអ៊ីសេចាស់ហើយយើងដាក់អ៊ីសេស៊ីនដើមម៉ាស៊ីនវាវិញឥឡូវយើងធ្វើការលើករួចរាល់ហើយមកឥឡូវយើងទៅធ្វើការតេស្តម៉ាស៊ីនទាំងអស់គ្នាពុកម៉ែបងប្អូនយើងទៅធ្វើការតេស្តមើលតើការលើកផ្លាស់ប្ដូររបស់យើងគឺបានជោគជ័យ 100% អត់តោះឥឡូវយើងទៅតាមដានទស្សនាទាំងអស់គ្នាបន្តទៀតមកឥឡូវយើងធ្វើការចាប់អេក្រង់ចូលតួម៉ាស៊ីនយើងពុកម៉ែបងប្អូនហើយសម្រាប់អ៊ីសេពួកនេះដែរវាស្រួលផ្លុំទេពុកម៉ែបងប្អូនគឺវាយើងអាចកាច់មកក្រៅបានណាអញ្ចឹងវាមិនពិបាកក្នុងការផ្លុំទេសម្រាប់ពុកម៉ែបងប្អូនដែលចង់ធ្វើ True Tone ដែលចង់អានេះយើងធ្វើនេះល្អវាល្អពុកម៉ែបងប្អូនគឺឥឡូវខាង Apple គឺពេលដែលយើង copy True Tone ចូល read ដែលប្រើប្រអប់ read ទៅហ្នឹងពេលដែល read ទៅ True Tone គឺនៅក៏ប៉ុន្តែនៅកន្លែងក្នុង setting វាគឺវា load alert ប្រាប់ថាអេក្រង់របស់យើងគឺបានផ្លាស់ប្ដូរបងប្អូនហើយសម្រាប់យើងធ្វើដូចនេះគឺវាអត់ load ទេព្រោះអីពេលដែលយើងលើកទៅហ្នឹងគឺយើងលើកទៅអ៊ីសេស៊ីនរបស់វាអញ្ចឹងមានរឿងអីដែល True Tone ដែលនេះឥឡូវពុកម៉ែបងមើលទាំងអស់គ្នានេះ True Tone គឺមានហើយ True Tone មកឥឡូវយើងទៅមើលក្នុង setting ទាំងអស់គ្នាឥឡូវយើងចូលទៅមើលក្នុង setting ទាំងអស់គ្នាពុកម៉ែបងសម្រាប់អ៊ីសេ True Tone ពេលដែលយើង read គឺវា load កន្លែងហ្នឹងណាក៏ប៉ុន្តែពេលដែលយើងផ្លាស់ប្ដូរទៅវាអត់ load ទេឃើញទេអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងជាចុងក្រោយកុំភ្លេចជួយ Subscribe ម្នាក់មួយផង